បាត្រងរូបនេះខាងក្រៅមើលមួយផ្លែយើងអាចគិតថាមីតម៉ូទ័រមួយជួននេះគឺប្រភេទ1ក៏យើងតាំងជាន់គ្នាតែអត់ទេពីលើដល់ក្រោមនេះគឺខុសគ្នាទាំងអស់តែម្ដងដែរខ្លះអាចមានខុសគ្នាទៅលើកម្លាំងខ្លះទៀតកម្លាំងដូចគ្នាតែខុសគ្នាទៅលើមុខងារតម្លៃក៏លើក្រោមគ្នាផងដែរតែចុះសិនដល់ពេលជម្រើសច្រើនពេកអញ្ចឹងធ្វើយើងពិបាកជ្រើសវិញធ្វើអត់បើយើងអង្ដឹងថាគួររើសមួយណា បាទទស្សនិកជនទាំងអស់គ្នាខ្ញុំបាទចន្ទ្រាសម្រាប់ខ្ញុំការដែលមានចំណុចក៏ជារឿងមួយល្អដែរដល់ស្ានតែលក្ខខណ្ឌប្រើប្រាស់របស់យើងម្នាក់ម្នាក់គឺខុសគ្នានៃច្រងចំណុចនេះគឺថាសម្រាប់ការថែទាំដែលប្រើប្រាស់មតជារៀងរាល់បើយើងជ្រើសរើសប្រភេទទុនស្ថាបត្យកម្មនៅតែអាចប្រើប្រាស់បានប៉ុន្តែវាអត់ធន់បានយូរវែងដោយពិខេទុនធ្ងន់ឡើយបើយើងប្រើផ្ទះកម្លាំងវានឹងមានបញ្ហាដែលបង្កជាការកកស្ទះការងារនិងខាត់បងពេលវេលា ចំពោះការប្រើប្រាស់នៅក្នុងកែតខានវិញឬក៏ក្នុងរោងជាងដែលដាក់បែបធនស្រាក៏អាចប្រើតើធនធុនបានដូចគ្នាផងដែរប៉ុន្តែមតគឺសោកម្លាំងច្រើនណាស់ដែលខ្ញុំធ្វើប្រភេទមុជុំគឺគ្រប់គ្រាន់ហើយហើយមានលំដាយធូរជាងអញ្ចឹងបើយើងជ្រើសរើសប្រភេទធនមុជុំទៅប្រើគឺយើងចំណេញទៅលើលំដាយវិញដោយយើងចំណាយសាច់ប្ររបស់យើងឲ្យស្មាតតែត្រឹមនឹងដំណើរការដែលយើងប្រើប្រាស់អូខេតោះឥឡូវយើងទៅមើលមតនេះមួយនេះមួយថាមានកម្លាំងនឹងពីខុសគ្នាដូចខ្លះក៏ដូចជាតម្លាយសម្រាប់បងប្អូនធ្វើការសម្រាប់ចិត្តថាគួរត ដែលមានកម្លាំង 670W ធានារយៈពេល6ខែទំហំຂ្នាតគឺផ្លែមតឹកដែលតម្លៃគឺ39ដុល្លារ5កប្រភេទនេះជាប្រភេទធន់ស្ណារដែលអាចប្រើប្រាស់បានតាមកេតានឬកោការឋាននេះក៏អាចប្រើបានដែរតែយើងជាវិញការប្រើប្រាស់ជាប់យូរមក ប្រភេទទី2នេះគឺ 750W តម្លៃ55ដុល្លារដែលជាប្រភេទធុនធ្ងន់ធានាពេលដល់ទៅ1ឆ្នាំបាទមកបន្ទាប់នេះគឺជាប្រភេទធុនធ្ងន់ដូចគ្នាកម្លាំង 900W ទំហំផ្លែមួយទឹកតម្លៃគឺ67ដុល្លារបាទបន្ទាប់មកទៀតនេះកម្លាំងដូចគ្នាតែខោមុខងៀមុខងៀរបស់ប៉ាតើនេះគឺអាចស្រាលល្បឿនបាទដែលមុខងៀស្រាលល្បឿននេះគឺសម្រាប់ប៉ូលដាក់ផ្លែប៉ូលីអីគឺល្អមានយឺតមានលឿនអីចឹងបាទខិតមកក្រៅបន្ទាប់ទីនេះគឺប្រភេទមួយទឹកទី2 900วัตต์ដូចគ្នាមានមុខងារសេរ៉េលបឿននេះទៅដូចគ្នាទាំងអស់ខុសតែទំហំផ្លែទេគឺឡង់ដល់មួយទឹកពីរមកដល់ចំណុចនេះពួកយើងនេះមកជាឆ្ងល់ហើយយកវិញជាពីតម្លៃដោយខាងលើនេះនោះគឺទំហំផ្លែមួយទឹកតម្លៃ87ដល់មួយទឹកពីរតែ82ដុល្លារមើលល ැබ បានដល់ពួកយើងខ្ញុំក៏ចម្លែកចិត្តដូចគ្នាដែលរសាតម្លៃពីចុះមកគឺបែបហ្នឹងប្រហែលជាអាចរសាតទឹកពីរអសើញមានគេប្រើប្រាស់ដល់ទៅទៅគេប្រើជានិយម គ <laughs> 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 <t> េប្រភេទម៉ាតឹកបន្តប្រភេទនេះគឺខ្សែម៉ាតឹក8ដែលកម្លាំង2200 W តម្លៃគឺ128ដុល្លារហើយអ្វីទៀតជាប់ខ្ញុំនេះគឺដូចគ្នាទាំងអស់ខោតាតំហំផ្លែដាក់បាន2ទឹក3អញ្ចឹងសរុបមកម៉ូទ័រឆាមបោះប៊ូទាំងអស់នេះមានរហូតដល់ទៅ7ប្រភេទខុសគ្នាដែលខ្ញុំជឿថាប្រភេទមួយណាក៏បងប្អូនអត់យល់ទៅប្រើបានដែរគ្រាន់តែយើងជ្រើសទៅតាមតម្រូវការងារនិងតម្រូវការប្រើប្រាស់អគុណច្រើននឹងជំនួយលាខ្ញុំបាទចន្ទ្រាជួបគ្នាក្នុងវីដេអូបន្ទាប់